ាទៀតនៅនៅតែទៀតនៅនាងមួយនេះកញ្ញានេះចប់កញ្ញានេះខ្លីខ្លីទៅនេះកញ្ញាអីនេះនេះដាក់ទូលព្រះមង្គមនាងខ្ញុំម្ចាស់នាងកញ្ញាយល់ខុសទេគេមិនដែលប្រើជើងឈ្មោះអិនហុំជាសិស្សថ្នាក់ទី2កនៃវិទ្យាល័យក្រស៊ីសុវត្ថិអរអាត្មាថាខ្ញុំម្ចាស់នេះចុះលោកទូលព្រះមង្គមនាងខ្ញុំអញ្ចឹងទូលព្រះមង្គមជាខ្ញុំណានាងខ្ញុំម្ចាស់ណែគេមិនដែលនិយាយទូលព្រះមង្គមទេនាងឯងក៏និយាយនឹងព្រះអង្គម្ចាស់នឹងស្ដេចនឹងអីថាទូលមង្គមគឺថាខ្ញុំម្ចាស់អាត្មាប្រាប់ទៅចុះខ្ញុំម្ចាស់ឈ្មោះអិនហុំជាសិស្សថ្នាក់ទី2កោវិទ្យាល័យប្រសិទ្ធិវត្តខ្ញុំម្ចាស់មានសេចក្តីឆ្ងល់អំពីពាក្យមួយម៉ាត់ដែលហៅថាពិសេសឬវិស័យដែលក្រសួងឃោសនាការធ្លាប់តែផ្សាយតាមវិទ្យុជាញឹកញាប់ពាក្យនេះតាមសេចក្តីយល់របស់ខ្ញុំម្ចាស់គួរទុកប្រើចំពោះពាក្យសម្ដីរបស់វីរៈបុរសអង្គណាមួយដែលជាកំពូលនៃរដ្ឋឧទាហរណ៍ដូចជាព្រះរាជអង្គការនៃសម្ដេចព្រះប្រមុខរដ្ឋទើបសង់មិនត្រូវយកមកប្រើជាសាធារណៈច្របូកច្របល់គ្នាឡើយដូចសប្តាហ៍ថ្ងៃនេះក្រសួងឃោសនាការតែងតែផ្សាយជាព័ត៌មានឬដំណឹងពិសេសឬដំណឹងពិសេសរោងភាពយន្តសូរិយាលេងរឿងឥណ្ឌារឿងរស្មីចន្ទ្រាទួលតាពូងអេមែននាងកសេខុសទេនាងកញ្ញាកសេខុសទេគេមិនថាទួលតាពូងទេមែនតាឈ្មោះពូងក៏ធ្វើទួលនេះណាមែនទួលរបស់តាពូងទេទួលទំពូងពីព្រោះដើមមានដើមទំពូងដុះនៅនឹងអាត្មានៅពិសាមណែលោកគ្រូប្រើឲ្យទៅរកច្បាក់ទំពូងនៅនឹងចាំស្ដាប់ណាឥឡូវទៅជាតពុងតពុងអស់ទួលតំពុងគឺដើមតំពុងវាដុះនៅនឹងពីដើមឥឡូវថាតំពុងនេះចុះទួលតំពុងលេងរឿងប្រជិនវងឬវិថីទឹកឃ្លាំងមានដល់សាលារៀនកាត់ដេឡាជាដើមតើហេតុអ្វីបានជាក្រសួងឃោសនាការចេះតែផ្សាយព័ត៌មានឬដំណឹងពិសេសបាននិយាយពីរឿងកុនលខោននេះទៅវិញខ្ញុំម្ចាស់ដូចភ្លាមភ្លាមស្មានតែព្រះរាជអង្គការនៃសម្ដេចសហជីវិនអាស្មានសូមមើលមិនមើលពាក្យនាងកញ្ញាឯងអស់ទេតែខំខ្លាចគេនិយាយពាក្យខ្ជាំងខ្ជាំងអាស្មានលោកចោលពាក្យនេះគ្មានខ្លះដូចបែបបញ្ចោកបរោខ្លាំងមួយទៅបន្ទោលលើឃោសនាការជាតិផងណាអ្នកលោកឃោសនាការជាតិណានាងនឹងបន្ទោសហ្នឹងមើលថានេះទៀតហើយនេះសូមសម្ដេចជាម្ចាស់ក្រុងម្ចាស់យកពាក្យមួយម៉ាត់នេះទៅដាក់ក្នុងរបៀបវារៈប្រជុំអសរសាសពិភាក្សាសម្រាប់ឲ្យខ្ញុំម្ចាស់ផងពិសេសហើយវិស័យនោះនាងកុំឆ្ងល់នាងអិនហុំកុំឆ្ងល់កំពុងរៀនផងអាត្មាសូមបញ្យលពាក្យនឹងតែមួយទេតែមួយទេអាត្មានឹងពន្យល់
វិស័យហ្នឹងហើយវិស័យហ្នឹងបើប្រែទៅមានច្រើនណាស់យ៉ាងណាមកអំពីរូបសត្វដើមមកពីវិកហើយនឹងសេសៈវិកនឹងគឺជាបបបត្តិបលីគេហៅបបបត្តិប្រែបបត្តិមកដាក់ខាងដើមជាទូឧបសគ្គដែលបរាំងហៅថាព្រេពិកអាត្មាមិនសូវចេះបរាំងក៏មិនព្រេពិកគេដាក់មកវិកហើយនឹងសេសៈវិកនឹងប្រែថាផ្សេងផ្សេងប្រែថាជាក់ស្ដែងប្រែថាណាស់ណាយក៏បានឯវិកនឹងជាសេចក្តីច្រើនណាស់ព្រោះកាលណាវិកនឹងវនៅសេសៈសេសៈប្រែថាសល់ថាសំណល់និយាយទៅវិញតើប៉ុន្តែដល់វិកវាមនៅពីលើជាមួយសេសៈទៅជាប្រែថាថ្លៃថ្លាថាខ្ពង់ខ្ពស់ថាប្លែកនិយាយទៅវិញសេសៈនឹងវិសេសៈនឹងក៏ខ្មែរយកមកប្រើដើម្បីឲ្យបានទៅជាទីនេះគេយកវោជាពោទៅជាពិសេសគេហៅថាពិសេសមួយនៅជាវិសេសពាក្យថាវិសេសគេនិយាយពីរបស់ទ្រព្យអីឬស្រុកទេឬអ្វីដែលវាថ្លៃថ្លាវាខ្ពង់ខ្ពស់វាមានតែមួយឬក៏សត្វតល្អហ្នឹងគេហៅថាវិសេសគុំនោះសោកំពីដែលការសភុច្បាប់ណាដែលវាក្រៅផ្លូវការបើខាងពុទ្ធសាសនាគឺក្រៅពីបត្រៃបិដកក្រៅពីអថកថាពីកំងចែរបស់បត្រៃបិដកកំពីនោះឯងគេហៅបកករណៈវិស័យគេហៅបកករណៈវិស័យបើនិយាយចាក់ពាក្យខ្មែរចំណុចគេថាបកវិស័យបកករណៈនោះគឺបកវិស័យជាកំពីដែលតែងឡើងក្រោយដោយវោហារបស់អ្នកតែងមិនអាងដល់កំពីដូចការអីគ្រប់គ្រាន់ទេគេយកវោហារយកមតិយកបលដែលហៅអត្តនោម័តនោះគឺយកបលរបស់ខ្លួនគេយកមកតែងអានេះគេហៅថាកម្ពីវិស័យដែរប៉ុន្តែខ្មែរយកមកប្រើគួរឲ្យឆ្ងល់ដែរពាក្យតដដែលគ្រាន់តែយកវោធ្វើជាពលទៅជាពិសេសបានជាក្តីខុសគ្នានឹងពាក្យថាវិស័យពាក្យនេះគេប្រើស្ទើរថាច្រើនណាដូចជាគេឆ្លើយប្រកូនណាជាម្ចាស់ជីវិតថាប្រកូនណាថ្លៃវិស័យប្រកូនណាថ្លៃវិស័យនេះឆ្លើយថាហៅថាឈ្មោះអីថាណែដួងដួងឯងមកណាប្រកូនណាថ្លៃវិស័យប្រកូនណាវិស័យនិយាយក៏បាននឹងគឺថាលើកលួងលើកព្រះអង្គនោះថាជាបកករណានឹងហៅបកករណានឹងថាព្រះអង្គមានសេចក្តីអាណិតគេដល់អតិកករណាទៅជាបកោណាទៅថ្លៃវិសេសគឺបានសេចក្តីថាព្រះអង្គនឹងមានតម្លៃខ្ពង់ខ្ពស់ក្រៃលែងជាងអ្នកដទៃហៅថាបកោណាថ្លៃវិសេសជាពាក្យសន្មតរាជសព្ទចុះបើមកជាពិសេសវិញប្រែថាថ្លៃដែរគេបំផ្លែងមកដើម្បីឲ្យមានសេចក្តីថាជាបច្ចេកទេសថាជាដោយឡែកថាជាអីចេះទៅវិញអុយអាត្មាសំទាញឧទាហរណ៍ដែលប្រើសពថ្ងៃនេះឧបមាថាឯកឧត្តមនឹងលោកមានរថយន្តលោក3គ្រឿងរថយន្តមួយនោះស៊ីតូអែននោះលោកទិញមកដើម្បីឲ្យកូនចៅប្រើទៅផ្សារទៅផ្សោឆក់កដៀតញេញអាយតាមដំណាប្រើខ្លះអញ្ចឹងទៅអានេះគេហៅថារថយន្តសាមញ្ញមានរថយន្តមួយនោះលោកប្រើផ្ទាល់ខ្លួនទៅ
គឺថាលោកទៅណាលោកប្រើតាមធម្មតាទៅធ្វើការទៅការិយាល័យទៅប៊ីរ៉ូលោកលោកជិះអានឹងទៅអានេះជារថយន្តផ្ទាល់ខ្លួនលោកណោមានរថយន្តមួយនោះថ្លៃខ្លាបន្តិចមិនសូវប្រើទេគឺលោកសម្រាប់ប្រើចេញមុខចេញមាត់ពីទៅកាន់ទីប្រជុំធំឬទៅគាល់ប្រគូណាទៅពរិទ្ធវាំងអីលោកប្រើរថនឹងគេហៅរថយន្តពិសេស special ហើយឡងត្រង់បារាំងថា special special ហ្នឹងអានេះគេហៅពិសេសសេចក្តីណាមួយដែលវិទ្យុក្តីផ្សាយដំណឹងជាដំណឹងដោយឡែកមិននិយាយទៅប្រែថាដោយឡែកហើយសេចក្តីនោះមិនមែនជាសាធារណៈទេគឺវាមានដោយឡែកវាផ្លែកមកគេថាដំណឹងពិសេសព្រោះនាងឯងមិនក៏ទុកខឹងទុកខឹងពិសេសហ្នឹងពិសេសហ្នឹងមិនមែនសម្រាប់តែសម្ដេចព្រះប្រមុខរដ្ឋទេប្រើបានជាសាធារណៈទៅទាំងអស់យើងក៏ប្រើបានរបស់អីទៅវាផ្លែកដែលគេមិនសូវយកមកនិយាយមកថាអានឹងជាពិសេសអញ្ចឹងណាដូចល្មមស្ដាប់បានហើយមើលអាត្មាថាម៉េចមានកត់ទុកនេះអានេះពិសេសមួយទៀតចេះអានេះគេប្រើវិស័យដែរគឺមនុស្សបើតាមបាលីនោះគេថាណេតារណាការណងគេហៅមនុស្សនឹងប្រែទៅស័ព្ទវិសត្តវិសេសោឬវិសេសៈសត្វតោពីព្រោះយកបាត់ដតីនឹងមកផ្សំទៅប្រែថាម៉េចមនុស្សនឹងមនុស្សមកពីម៉ាន់មកណោយើងអានម៉ាន់ឬម៉ូនក៏ថាដូចគេពីប្រែថាដឹងហើយផ្សំនឹងឧស្សឧស្សឧស្សភិកឧបច័យមិននឹងឧបទៅជាមនុស្សអសសេអសណែរូម៉ាន់រូម៉ាន់ទៅឃើញមើលមើលមើលលោកលោកមកសេងតែណាអសសេសេម៉ូអឹមអឹមអាអិនអឹមអាអិនបើយើងអានតាមម្ដេចគេថាមណៈមណៈប៉ុន្តែថាម្នាក់ម្នាក់ហ្នឹងគំថាគេថាអានថាមិនមិនហើយអុកអុកទីទេមិនចាំទេព្រឹសគឺក្អែកអើចាំហើយអូសោពីអេសពីអឺមិននឹងអូចុះអូនឹងមកពីអីអូនឹងសុភិតបច្ច័យសម្រាប់ចុះមកឲ្យចូលជំនាញសំពីព្រោះមិននឹងប្រែថាដឹងដល់ទៅបំបែកវេទៅទៅជំនន្តិគេដឹងមនន្តិគេទាំងឡាយដឹងមកណាសេឯងដឹងមនាមនេះអញដឹងខ្ញុំដឹងមនាមអ្នកយើងទាំងឡាយដឹងវាចឹងទៅវិញអាហ្នឹងបំបែកវេព្រោះដូចជាសូសេទីអីចឹងដូចខាងអញ្ចឹងចុះឥឡូវបើឲ្យមកជំនាញមកនឹងពាក្យនេះចុះសំអ៊ូអ៊ូបច្ច័យទៅជាមិនទៅជាមនុស្សប្រែថាអ្នកដឹងនៅការខុសនឹងត្រូវដឹងនៅហេតុខុសនឹងត្រូវចុះបើយើងយកពាក្យនោះមកនិយាយថាស្អីអ្នកដឹងខុសត្រូវថាសត្វវិស័យគេហៅសត្វវិស័យពីព្រោះសត្វទាំងអស់គ្នាព្រោះសត្វទាំងអស់គ្នាគូក៏សត្វសបីក៏សត្វមនុស្សយើងនឹងក៏សត្វព្រំទេវតាអីក៏សត្វពីព្រោះសត្វតាក់នឹងប្រែថាអ្នកជាប់ចំពាក់ដោយអារម្មណ៍ឡើយណ៎គំនិតហ្នឹងគេហៅសត្វតាក់ហ្នឹងប្រែថាមនុស្សដែលនៅចំពាក់ចាក់ចិន
នឹងការខុសការត្រូវការអាក្រក់ការល្អសពគ្រប់នឹងគេហៅសត្វព្រោះចុះមនុស្សនេះជាអីថាសត្វដែរប៉ុន្តែសត្វនឹងសត្វវិសេសតែមិនហៅសត្វវិសេសថាសត្វដែលទីទីពីគោកបីនឹងយើងនិយាយឲ្យជ្រៅនេះគេនិយាយចឹងថាសត្វវិសេសជាអ្នកដឹងខុសត្រូវអានឹងហៅមនុស្សតែចុះបើស្រីទៅជាមនុស្សស្រីប៉ុន្តែយើងមិនដែលប្រើមនុស្សស្រីទេប៉ុន្តែបាលីគេមានមនុស្សសោសត្វវិសេសប្រុសថាមនុស្សប្រុសមនុស្សស្រីមនុស្សស្រីប៉ុន្តែឥឡូវបើយើងយកអានឹងមកប្រើថាណែឃើញមានមនុស្សស្រីម្នាក់ដើរទៅជើងទៅនោះមិនដែលចេះថាមនុស្សស្រីមនុស្សប្រុសប៉ុន្តែត្រូវជ្រាបថាមនុស្សនឹងមកពីប្រែថាអ្នកដឹងខុសត្រូវមួយទៀតមានន័យមួយទៀតក្រៅពីព្រះពុទ្ធសាសនាមកពីមនុស្សហើយនឹងអបច្ចៈអបច្ចៈប្រែថាកូនចៅថាពូពងមនុស្សគឺប្រចៅមនុស្សដែលជាស្ដេចកើតដំបូងប្រផុតគេហៅបឋមកស័តនោះតែកើតឡើងមានទឹកមានដីនៅឥណ្ឌានោះទេមិនមែននៅស្រុកខ្មែរយើងទេប្រទេសកម្ពុជាកាលនោះនៅជាសមុទ្រទេអូស្ដេចហ្នឹងហើយដែលដំបូងប្រផុតបានគេហៅក្សត្រិយៈហៅតាមសំស្ក្រឹតថាក្សត្រិយៈហៅតាមម្លេះថាខត្រិយៈប្រែមកថាម៉េចថាម្ចាស់ស្រែមេស្រែពីពលដើមដំបូងមានប្រយោជន៍អីគ្រាន់តែត្រួតត្រាលើស្រែចំការអញ្ចឹងមកវិញយូរមកណាតែគាត់ទៅត្រួតត្រាលើស្រែចំការគេធ្វើដល់គ្នាអញ្ចឹងមួយឆ្នាំមួយឆ្នាំគេជូនគេថ្វាយស្រូវកោយមកទៅលោកចេះតែទទួលសោយសេចក្តីសុខទៅប្រចៅដែលតំបូងប្រផុតនឹងជ្រងប្រនាមប្របាទមនុស្សមានក្មួយមួយឈ្មោះមនោសារៈមនោសារៈនេះជាគ្រូច្បាប់បានឯកឧត្តមជាតិច្បាប់បុរាណគេនមស្ការគោរពមនោសារៈហ្នឹងណានឹងគឺជាទីក្មួយរបស់ប្រចៅមនុស្សបានជាពួកយើងដែលកើតតតមកហៅមនុស្សមិនក៏ហៅមនុស្សថាជាពូជពងរបស់ប្រចៅមនុស្សអានេះបែបមួយបើនិយាយក្រៅពីរបៀបពុទ្ធសាសនាតាមពងសាវតារលោកណានេះអាត្មាធៀបដោយឡែកផ្សេងទេនិយាយពីវិស័យនេះទៅជាហៅសត្វវិស័យនោះជាពិសេសដោយពិសេសឧបមាថាគេនិយាយចឹងទៅក្នុងជំនុំចំណោមដោយសម្ដេចវណ្ណលោកស្ដេចទៅខេត្តក្រៅថាអីចឹងទៅមានលោកស្វាយខេត្តមានលោកប្រឡាត់ខេត្តប្រឡាត់ស្រុកពុឈួយអីឬមេឃុំអីជាដើមព្រោះគេសង់សាលាសង់សាលារៀនទៅអីចឹងព្រះអង្គលោកទៅមេសម្ពោធប្រទៀនកាត់ខ្សែបូអីចឹងទៅប៉ុន្តែនៅក្នុងបណ្ដាមនុស្សទាំងអស់ដែលមកជួបជុំនឹងតាដែលធ្វើការនឹងអ្នកណាអ្នកណាដែលចេញប្រកាសជាច្រើនជាងគេអ្នកណាដែលយកចិត្តទុកដាក់ជាងគេនឹងទីនិយាយទៅដោយសម្ដេចថាសម្ដេចឪមានប្រទេសរីករាយចេះអរណានឹងអរកូនចៅដែលបានកសាងអ្នកសាលារៀនភូមិដំនេះល្អស្អាតគំត្រូវនេះសូមអរគុណទាំងអស់គ្នាដែលបានជួយពួតដៃគ្នាធ្វើនេះជាពិសេសអរគុណចំពោះលោកស្វាយខែគឺលោកស្វាយខែនោះគេធំជាងគេផ្ដើមការនឹងជាពិសេស
ួយនាងកញ្ញាប្រកាន់ថាសម្រាប់ថាសម្ដេចទៅប្រមុខរដ្ឋបានសម្ដេចក៏ប្រើបានយើងក៏ប្រើបានដូចជាយើងទៅវិណាយណាបុណ្យទានអីរីយើងទៅជាភ្ញៀវពន្លឺគេយើងនិយាយថាខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាជាពិសេសគឺមីងម៉ៅមីងម៉ៅក៏ចាត់ការនឹងគឺថាគាត់នួយហត់ជាងគេណាស់អញ្ចឹងក៏យើងនិយាយបានគឺថាដោយឡែក specially បាទគេស្ដាប់បានហើយនាងកញ្ញាប៉ុណ្ណឹងអាត្មាសូមដោះស្រាយទៅនឹងនាងកុំឆ្ងល់កុំឆ្ងល់នឹងពិសេសហើយវិស័យនោះអេនាងនេះនិយាយនេះណាបាទអាត្មាមិនមើលទេថាតើលឺវិជុថាតំណឹងពិសេសអីចង់តែមិនសូវចង់ស្ដាប់ទេខំណាមិនក៏ប្រញាប់អញ្ចឹងកុំខឹងកុំអីខំរៀនទៅគេឯងចង់ចំអន់នាងនឹងទេគេមើលទៅកញ្ញាកញ្ញាថាផ្ដាល់មានផ្ទះសបែងទៅឆ្លប់ឆ្លងប្តីទៀតអញដូចជាបាត់មុតមមណាកុំទួយនាងឯងកុំខឹងអាត្មាដោះស្រាយលុះនិយាយឲ្យស្អាតទៅអរគុណ